ចលើវាហ្នឹងមកតបមកវាមាន10ដុល្លារ25ហើយមាន40ដុល្លារហើយតបមកឥឡូវនេះគឺយើងគ្រប់10ដុល្លារអញ្ចឹងវាចាប់យកកន្លែង10ដុល្លារអញ្ចឹងឥឡូវយើងសារដកមើលតើវាមានគោលការណ៍អីខ្លះអញ្ចឹងណាអត់ដឹងថាគោលការណ៍តឹងឬក៏ធូរទេOK សួស្តីបងប្អូនអរគ្នាឥឡូវខ្ញុំសូមបង្ហាញអាហ្គេមយើងរៀបពណ៌ណានេះហ្គេមឈ្មោះ Nutco ណានេះនេះហ្គេម Nutco ហ្នឹងអក្សរ Nutco ហ្នឹងអត់ដឹងថាអានមិនទេប៉ុន្តែខ្ញុំអាន Nutco អញ្ចឹងឥឡូវនេះខ្ញុំសូមមកបង្ហាញគឺការដកលុយអញ្ចឹងណាចាំមើលតើវាមានលក្ខខណ្ឌអីខ្លះព្រោះអាហ្នឹងគឺគ្រប់10ដុល្លារហើយនេះដូចឃើញខាងលើអញ្ចឹងចាំមើលតើវាមានលក្ខខណ្ឌអីខ្លះឥឡូវយើងគ្រប់ដកលុយហើយ10ដុល្លារហើយអាកន្លែងកាក់ហ្នឹងខាងហ្នឹងគឺយើងអាចដកបានអាកន្លែងនេះយើងអាចដកចាប់ពី10សេនឡើងទៅនេះអានេះក៏អាចដកបានដែរហើយខ្ញុំធ្លាប់ដក10 13សេនម្ដងគឺដកបានអញ្ចឹងឥឡូវយើងចូលមកកន្លែងទឹកលុយយើងវិញមកគឺថាហ្គេមហ្នឹងវាអាចថាស្រួលលេងក៏ស្រួលថាពិបាកក៏ពិបាកប៉ុន្តែយើងលេងសំសំម្ដងតិចម្ដងតិចណានេះកន្លែងរៀបពណ៌វាហ្នឹងណាយើងរៀបតាមពណ៌របស់វាអញ្ចឹងវារៀងពិបាកដែរអញ្ចឹងណាហើយរយៈពេលរបស់វាគឺវាឲ្យយើង5នាទីដើម្បីយើងរៀបឥឡូវនេះខ្ញុំលេងបាន level ទី304ហើយអញ្ចឹងឥឡូវកុំខាតពេលយូរយើងចូលមកការដកលុយវិញម្ដងអាហ្នឹងខ្ញុំមិនទាន់ដកឯណាប៉ុន្តែយើងចង់ដឹងថាគោលការណ៍របស់វាវាមានអីខ្លះឥឡូវយើងចូលមកកន្លែងទឹកលុយហ្នឹងមក10ដុល្លារដូចលើវាហ្នឹងមកតបមកវាមាន10ដុល្លារ25ហើយមាន40ដុល្លារហើយតបមកឥឡូវនេះគឺយើងគ្រប់10ដុល្លារអញ្ចឹងវាចាប់យកកន្លែង10ដុល្លារអញ្ចឹងឥឡូវយើងសារដកមើលតើវាមានគោលការណ៍អីខ្លះអញ្ចឹងណាអត់ដឹងថាគោលការណ៍តឹងឬក៏ធូរទេព្រោះនេះខ្ញុំទៅតែគ្រប់10ដុល្លារគ្រប់ចំនួនដែលត្រូវដកលុយអញ្ចឹងណាអញ្ចឹងឥឡូវយើងវាឲ្យពេញ email អត់វាអត់ទាន់ឲ្យពេញ email PayPal ទេអញ្ចឹងវិជាយើងដកតាម PayPal ហើយសម្រាប់បងប្អូនដែលមិនទាន់មានហ្គេមហ្នឹងទេអាចចុះឈ្មោះនៅខាងក្រោម link វីដេអូហ្នឹងទៅនឹងទទួលបាន1ដុល្លារកន្លែងនេះនេះទទួលបាន1ដុល្លារភ្លាមភ្លាមអញ្ចឹងណាហើយបងប្អូនលេងទៅលេងសំសំម្ដងតិចម្ដងតិចណាអាហ្នឹងគឺលេងដោយការសន្សំនិងការអត់ធ្មត់និងការព្យាយាមអញ្ចឹងណាឥឡូវតោះយើងសាកដកមើលអញ្ចឹងវាអត់ទាន់ឲ្យពេញ email ទេឥឡូវយើងសាកចុច withdraw តបមក multi now 19ដុល្លាររយៈពេល15ថ្ងៃអញ្ចឹងមានន័យថាយើងដក10ដុល្លារហ្នឹងវាឲ្យយើង19ដុល្លារហើយវាទុកពេលឲ្យយើងហ្នឹងនេះវាដាក់ថា complete 15ថ្ងៃវាទុកពេលឲ្យយើងរដល់15ថ្ងៃអញ្ចឹងណាអញ្ចឹងឥឡូវហ្នឹងគឺយើងដក10ដុល្លារវាទទួលបាន19ដុល្លារប៉ុន្តែគោលការណ៍របស់វាគឺតម្រូវ15ថ្ងៃបើក្នុងរយៈពេល15ថ្ងៃយើងរត់បានទេគឺវាកាត់ហើយអញ្ចឹងយើងចុច multi now នឹងមកពឹបតបមកនេះគោលការណ៍របស់វាវាឲ្យរស្អីគេនេះវាឲ្យរអានេះបាន100ហើយ invite friend អញ្ចឹងនិយាយទូទៅគោលការណ៍របស់ហ្គេមគឺនិយាយទូទៅគឺវាឲ្យរអញ្ចឹងតែម្ដងឥឡូវខ្ញុំអត់ទាន់រកបានមកមួយទេនេះនៅទេអញ្ចឹងនេះវាបញ្ជាក់នេះ14ថ្ងៃអញ្ចឹងមាញ់15 15ទាំងថ្ងៃដែលយើងស្នើសុំអញ្ចឹងណាអញ្ចឹងនៅសល់14ថ្ងៃទៀតគឺយើងអាចដកបានណាអាហ្នឹងបើសិនតែយើងបំពេញគ្រប់គោលការណ៍ឬក៏គ្រប់គ្រប់លក្ខខណ្ឌរបស់វាគឺនឹងទទួលបាន19ដុល្លារនេះវាដាក់ព្រោះយើងដក10ដុល្លារកាលណាតែគ្រប់លក្ខខណ្ឌគឺវាបូកឲ្យ9ដុល្លារបន្ថែមអញ្ចឹងវាបាន19ដុល្លារអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងអ្វីដែលត្រូវរកគឺទី1យើងរកអានេះឲ្យគ្រប់100ហើយវាឲ្យ invite friend នេះឲ្យបាន2អញ្ចឹងណាបន្តបន្តទៀតហើយនេះគោលការណ៍របស់វានេះនៅខាងក្រោមនេះបងប្អូនចេះអានអង់គ្លេសចុចអានទៅឥឡូវខ្ញុំអត់ទាន់បានពេញលក្ខខណ្ឌអីទេ គឺទៅតែគ្រប់10ដុល្លារអញ្ចឹងណាហើយនេះកន្លែងដែលវាបញ្យលរបស់វាអញ្ចឹងណាបញ្យលជើងតែធ្វើមិនធ្វើមិនអញ្ចឹងណាបងប្អូនអាចអានអង់គ្លេសទៅបើបងប្អូនចង់អង់គ្លេសឥឡូវគឺមានតែរងចាំហ្នឹងទៅរងចាំនៅយើងលេងម្ដងតិចម្ដងតិចសំអញ្ចឹងណាសំតែជាមើលគ្រប់ចំនួនរបស់វាគឺដកលុយបានអត់អញ្ចឹងណាអានេះអត់ទាន់កាត់ទេនៅ10ដុល្លារដែរតែបើអាកែមផ្សេងទេកាលណាតែយើងចុចដកហើយកន្លែងហ្នឹងគឺវាអត់ឃើញ10ដុល្លារទៀតទេ។ មានន័យថាឃើញទឹកលុយផ្សេងទៀតដែលយើងរកបានអញ្ចឹងណាអញ្ចឹងអានេះគឺអែមមែនទែនបើសិនជាយើងមកពេញគ្រប់លក្ខខណ្ឌរបស់វាគឺនឹងបាន19ដុល្លារអែមណាដល់10ដុល្លារបាន19ដុល្លារប៉ុន្តែអត់ដឹងថាលក្ខខណ្ឌតឹងឬក៏ធូរអញ្ចឹងណាប្រហែលជាតឹងណាមើលទៅព្រោះនេះវាឲ្យ invite friend ប្រើពេល14ថ្ងៃ14ថ្ងៃបាន15ដុល្លារបាន19ដុល្លារអូយអែមណោះបើសិនទៅដកបានកប់សេរីតែម្ដងអាហ្នឹងស៊ីសងនឹងយើងលើយើងព្យាយាមណាបើសិនថាយើងបកកែរកសមាជិកនេះអាកន្លែង invite អញ្ចឹងបើសិនជាបងប្អូននេះកន្លែងណែនាំមិត្តភ័ក្តិនេះចុចកន្លែង invite មកហើយយើងចុច copy នេះ copy now នេះយើង copy URL ឬក៏ copy link ហ្គេមហ្នឹងផ្ញើទៅកាន់មិត្តភ័ក្តិរបស់យើងនោះគេដល់នៅពេលណាដែលគេ download គឺយើងនឹងទទួលបាន1ដុល្លារអញ្ចឹងណាអញ្ចឹងបើកាលណាតែយើង copy ឲ្យគេចូលលេងកាន់តែច្រើននោះយើងដកលុយបានលឿនអញ្ចឹងណាអ្នកនរគ្នាOK វីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអត់មានអីទេហើយកុំភ្លេចចុច subscribe channel ខ្ញុំអ្នកមួយផង OK bye bye.